ាងស្រីយកតាំងទីប៉ែតទេyou
រាពុកពុកមិនឲ្យឯងហាត់ប្រដាល់តែឯងនៅតែចេះហាត់ឯងចង់ប្រឆាំងនឹងពុកមែនទេពុកអកូនសុំទោសឈាមកូនគឺជាឈាមរបស់ពុកជាឈាមអ្នកប្រដាល់តួកូនចង់ប្រែខ្លាយខ្លួនឲ្យទៅជាអ្វីក៏មិនបានដែរណូរីឯងរឹងរូសដូចពុកកាលនៅពីក្មេងអញ្ចឹងកិត្តិយសប្រៀបដូចជាផ្សែងរស័នឃើញតែមួយភ្លែតក៏រលាយបាត់ទៅហើយជីវិតយើងគ្មានសេសសល់អ្វីឡើយសូម្បីតែសុភមង្គលក្នុងគ្រួសារពុកកិត្តិយសជាផ្សែងមិនថិតថេរមែនប៉ុន្តែជាមោទនភាពរបស់កូនប្រុសកូននឹងដណ្ដើមគេឈ្មោះជួងពុកវិញឯបានណូរីពុកមិនឲ្យឯងដើរតាមកលលរបស់ពុកទេពុកណែសំឡាញ់អមអង្គុយផឹកឲ្យស្ងាត់ម្ល៉េះមកស្ងាត់ណាស់ជុលមួយទៅលើណាស់តាជុលមួយណៃបងប្រាបងប្រាជួយទិញកាសែតមួយទៅអត់ទេសត្វតែបាត់ពីរឹសពីរឹសណាហេស្អីមកនេះកាសែតត្រូវចិត្តណាហ្នឹងបងប្រាជួយទិញ VCD ចាញ់ថ្មីសត្វតែបាត់ពីរឹសពីរឹសណាជួយទិញក៏បានតែជិះស្នាមមកមាត់សិនមកព្រមទាំងចិត្តព្រមទាំងកាយបើចាំឆាយបងយល់ពីជំរឿចិត្តតែបែងដងផ្ទុយពីអូននួនល្អងគ្មានអានិនខំជាជាមពុនយល់កាពិនក៏អង្នៃមកមកចូលមកលើកអស់ទៅចាអញអញចាវាចាមានបេះហាមេគីជាជាសាំងសៃចាំណាណាប្រកលជូនផ្លៃអូណោលោកពិសិដ្ឋអ្នកចំនួនល្បីឈ្មោះនាំភរិយានឹងកូនមកទីនេះដែរតាមើលទៅគ្រួសារដូចជាមានសេចក្តីសុខមែនទែនអខាងប្រពន្ធជាអ្នកមានខ្ពង់ខ្ពស់ខាងប្តីជាអ្នកមានកិត្តិយសធំដុំទៀតរឿងអីដែលគ្មានសេចក្តីសុខនោះនេះអរគុណអរគុណហើយបងប្រាហេចង់លក់ចង់ដូរអផុតពីផ្លូវបន្តិចទៅសំតើខ្ញុំសំតើអីទេអូនសាសាច់កូនបន្តិចទៅបងបានប្រាប់គេមុនទុកសម្រាប់អូនហើយចាអរគុណញ៉ាំទៅកូនបាទញ៉ាំទៅលោកពូញ៉ាំបាច់ចាំទៅជួយទិញ CD កាសែតចេញបាត់ថ្មីពីរុះពីរុះណាលោកជួយទិញមួយទៅចុះនេះមានរត់ថ្មីណាខ្លះចាស់មានហ៎នាងមីស្រីមានរឿងតែដឹង
មានពួកស្វឹងលោកលាន់អូនមែនទេប្រាប់បងមកបងនឹងទៅបណ្ដាពួកវាគ្មានអ្នកណាធ្វើឲ្យខ្ញុំទេបងខ្ញុំចង់ទៅផ្ទះមិនលក់ទៀតទេមកទៅផ្ទះជាងវិញលោកប៉ាថ្ងៃស្អែកនេះជាថ្ងៃដែលកូនត្រូវទទួលបរិញ្ញាបត្របញ្ចប់ការសិក្សាលោកប៉ាអញ្ជើញទៅដែរទេឲ្យមកឯងចូលរួមម្នាក់បានហើយប៉ារវល់បាត់ឈៀទៅទៅមានម៉ាក់ថែម្នាក់គ្រប់គ្រងហើយកូនសិតហួផ្ទះទៀតហើយមែនទេចាគាត់មានធុរៈណាម៉ាក់ហើយមានធុរៈយ៉ាងណាក៏ត្រូវតែជួយលើកទឹកចិត្តកូនដែរជាឪពុករបៀបម៉េចហ្នឹងខ្ញុំធ្លាប់ទៅហើយលោកយាយមានពេលខ្លះខ្ញុំធ្លាប់មានអារម្មណ៍ថាខ្លួនខ្ញុំដូចជាគ្មានឪពុកអញ្ចឹងមានរឿងអីមិនសប្បាយចិត្តអូនគួរតែប្រាប់បងព្រោះយើងមានតែពីរនាក់បងប្អូនប៉ុណ្ណោះអូនបានជួបជួបនឹងមនុស្សដែលមិនចង់ជួបគ្រួសារពួកគេមានសុភមង្គលណាស់ផ្ទុយស្រឡះពីយើងខ្ញុំនៅចំណាំមុខគាត់នៅក្នុងរូបថតបានគឺប្រកាសជាគាត់ប្រកាសជាគាត់ខ្សែជីវិតប្រៀបដូចសំណាប់កណ្ដាលសាគរទោះជោឬនេះ
គឺថិតនៅលើព្រំលិខិតកំណត់តែយើងមិនត្រូវចោះចាញ់ជីវិតនោះទេជួនកាលមានប្រាក់មិនប្រកាសថាមានសុភមង្គលទេអូនជឿបងចុះស្អែកបងនៅនាំអូនទៅទិញចិញ្ចៀនពេជ្រដូនពេញចិត្តទឹកម៉ែអ្នកបងសំឡាញ់គេសរសេរបានឡងអរគុណអរគុណអរគុណបងឃ្លាតឆ្ងាយពីគល់ទៅហើយប៉ុន្តែសារជាតិមិនអាចប្រែផ្លាស់បានទេដើមណាគឺស្លឹកហ្នឹងបានហើយបានហើយឈប់និយាយឲ្យបព្រឹកមិនសប្បាយចិត្តតទៅទៀតទៅលោកពុកឲ្យខ្ញុំយកនំមកជូនលោកពូព្រមទាំងអញផងចៅបងនារីវាមិនផ្ញើឲ្យផងទេចំណែកពុកគាត់សម្រានលក់បាត់ទៅហើយឯបងនារីគាត់នៅកន្លែងហាត់ឯណាបងប្រាក់មករកមើលហើយនេះនំខ្ញុំនឹងពុកទុកនឹងហើយអាថាវីយកទៅឲ្យបងនារីផ្ទាល់ដៃទៅតែប៉ុន្តែខ្ញុំបងយកទៅឲ្យគាត់ទៅមកអត់មកខ្ញុំនេះទៅបងឆាប់យកទៅឲ្យគាត់ភ្លាមទៅឆាប់ឡើងទៅឆាប់ឡើង
ទៅដល់គ្នានេះអីលេងឆាប់ឡើងម៉ាប្រយ័ត្នផងកុំអស់លឿនពេកណាបងណារីអូនទៅវិញទេហ៎បងសម្រាប់បន្តិចសិនទៅលោកពុកឲ្យខ្ញុំយកនំជូនបងបងដូចជាអៀនខ្លួនពេកហើយដែលវាឧស្សាហ៍យកនំមកឲ្យបងចំណាយបងមិនដែលមានអ្វីឲ្យអូនវិញសោះបងកុំនិយាយដូច្នេះគ្រួសារយើងរាប់អានគ្នាតាំងតពីអូននិងបងនៅតូចតូចឲ្យតែបងមានចិត្តស្មោះនឹងអូនគ្រប់គ្រាន់ហើយលោកថ្ងៃនេះបងមានរបស់មួយទុកឲ្យអូនអូនដាក់ដៃមកមែនណាដាក់ដៃមកបិទភ្នែកផងហើយងាកមកចេញបងឯងនេះខូចណាស់បន្លាយខ្ញុំតាំងតែពីតើរហូតដល់ធំតាទេតែខំហាត់បែបនេះបណ្ដោយឲ្យប្រពន្ធតែច្រៀងម្នាក់ឯងប្រយ័ត្នគឺបេះបាត់ណាស់អឺអឺអឺកុំយំអីកូនម៉ាក់កូនមកលើហើយបាត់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 ណាកុំយំកុំយំណាកូនណាកុំយំអីនោះមកកូនមកហើយសម្រាប់ទេមកកុំអ្ហ៎មកស្អីឡើយបងចង់ដឹងថា
ស្រីអ្នកចម្រៀងដូចជាប្រពន្ធបងនេះស្មោះត្រង់នឹងទីដល់កម្រិតណាទៅម៉ែតំហេតុអីក៏បងខ្លួនតែចិត្តចាក់មកលើប្រពន្ធខ្លួនឯងបែបនេះខ្ញុំចាស់ចាស់មកដែរចាស់កំណត់ទ្រព្យសម្បត្តិមកសេអត់សេឃ្លៀនត្រង់លំបាកពេលទៅនេះជាមួយបងប្រហែលតែហេតុអីតើបងមិនបែកទេប្រហែលតែអូនស្រេចបងនឹងណាតែពេលនេះអូនប្រហែលជាស្ដាយក្រោយហើយមកកូនទៅចេញទៅចេញឲ្យផុតពីផ្ទះនេះទៅឲ្យកូនមកខ្ញុំលោកប៉ាខ្ញុំយករំថនមកហើយមកកូនបាទលោកប៉ាគេម្នាក់នេះមានថ្វីដៃល្អណាស់មិនចាញ់ឪពុកគេទេហើយដៃគូបរទេសប្រមាណអ្នកហើយដែលគេអាចផ្ដួលបានគេឈ្មោះនារីមែនទេបានដឹងហើយលោកតាកែស្និទ្ធបដាល់គ្រាន់បើប៉ាពេញចិត្តគេម្នាក់នេះពួកឯងត្រូវយកគេឲ្យបានសម្រាប់ការប្រកួតរបស់យើងលើក្រោយណាហេយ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 ហាហេយហាHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
្ញុំមកដល់ហើយមកក្បាលតៃខ្ញុំជួយអញ្ចឹងខ្ជិលគួសមណាស់ខ្ញុំសុំទៅជប់លោកគ្រូមកផ្លែននឹងប្រហែលជាមកលួចរៀនច្រៀងទៀតហើយលោកពុកនៅមាត់ទឹកឯណោះអញ្ចឹងខ្ញុំទៅសិនហើយណាបងប្រឹកអង្គុយមកចាលោកគ្រូខ្ញុំចង់សាកទំនុកច្រៀងដែលលោកគ្រូឲ្យមកខ្ញុំជូនលោកគ្រូស្ដាប់ច្រៀងទៅក្មួយពីយូរឡើងស្នេហាយំស្ងាត់កណ្ដាលរាត្រីចិនអូនអាឡៃនឹងដល់ប្រថ្លៃដែលធ្លាប់ស្នេហាយប់កាន់តែជ្រៅអូនឯងរៀបរំស្នេហ៍ស្នងសូមជួបសាសងអូនហើយនឹងបងជាថ្មីម្ដងទៀតល្អណាស់ក្មួយព្រឹកអ៊ំសង្ឃឹមថាក្មួយនឹងអាចល្បីឈ្មោះដោយសារបទចម្រៀងមួយបទនេះព្រោះជាទំនុកភ្លេងដែលអ៊ំសម្រិតសម្រាំងល្អបំផុតឯទំនុកច្រៀងជាកម្រងអនុស្សាវរីយ៍រវាងអ៊ំនិងម៉ាក់កូនវីកូនបានលោកគ្រូលោកគ្រូលោកគ្រូចាំមិញនឹងលោកគ្រូលោកពុកពិសាបារីទៀតហើយខាញ់តែលោកពុកអត់មិនឈប់លោកពុកក៏ដឹងថាបារីនាំឲ្យខូចសុខភាពកូនអើយកូនកងខឹងនៅពុកក៏ឡៃដាសុញគំនិតពុកត្រូវការជួយបារីបង្ហារំខ្លះណាកូនលោកពុកប្រតិកម្មមែនទេបានជាលោកពុកទទួលយកកំត្រាគៀបសង្កត់បែបនេះលោកបដាច់ឲ្យក្រុមហ៊ុនតែមួយអាចទំនុកផ្លែងថាខោះមិនសមនឹងកម្លាំងនៃហត់របស់ពុកទេខំតែងចម្រៀងពីឆ្នាំប្រាត់តែងតែថ្នាក់មើលខ្លួនក៏មិនខ្វាន់ផងថាវ៉ាន់បងស្រីកូនបានត្រូវឈប់រៀនម្នាក់ទៅហើយនៅសល់តែកូនកូនត្រូវតែរៀនឲ្យចប់មហាវិទ្យាល័យក្រែងជ្រងគ្រូសាស្ត្រថ្ងៃក្រោយបានកាលម្ដាយកូនមិនទាន់ស្លាប់ពុកបើខ្ចីប្រាក់ពីគេមួយចំនួនទៅហើយបើពុកមិនប្រកកងត្រាលក់ថោកថោកឲ្យក្រុមហ៊ុននោះក៏មិនដឹងយកទៅលក់ឲ្យអ្នកណាទៀតដែរពុកត្រូវការប្រាក់ដើម្បីចិញ្ចឹមកូនឲ្យបានរៀនតល់តែចប់ណាកូនលោកបងលោកបងលោកបងចាំមិនហើយលោកបងលោកបងចាំមិនហើយថៃលោកពូថៃបងនារីជួយលោកបងខ្ញុំផងជួយលោកបង
ូលពូមកកាទេដល់ទៅយកលពូទៅទីពេទ្យហើយចាំបានទៅចាំទៅលោកអ៊ំមានរោគក្រពះនឹងសួតកម្រិតធ្ងន់ហើយលោកគ្រូពេទ្យហាមផ្ដាច់រឿងបារីហើយត្រូវផ្អាកការងារសិនមិនអាចប្រឹងប្រែងហួសកម្លាំងបានទេតែតែអ៊ំទៅទួកងត្រាគេហើយមួយខែតែឲ្យបានមួយវល់ឲ្យទៅគេកងត្រាស្អីតើលោកពុកចាំកូនទៅដោះស្រាយគ្មានអ្នកណាប្រាមនុស្សឈឺកាត់ទេចាំខ្ញុំជូនទៅវិញអរគុណក្មួយនរីក្មួយជួយធរៈគ្រួសារអ៊ំតែរហូតសម្រាប់អ្នកក្រគ្មានអ្វីជួយគ្នាបានក្រៅពីទឹកចិត្តនោះទេលោកអ៊ំឯកោសំពេញស្ពងម្លេះល្អណាស់ល្អណាស់កំពុងតែរកមុខអ្នកស្គាល់ផងបងមិនជួយជឹងខ្ញុំទៅផ្ទះបន្តិចថ្ងៃនេះឡើងខ្ញុំខើញហើយដឹងអញ្ចឹងមិនគួរសំសោះឯកោចិត្តជឹងអៀតម្លេះបងស្អប់ណាស់តែតែកំមតូចកំមតូចពេលនេះខ្ញុំធំហើយបងមើលមិនឃើញញ៉ាធំតន់តែសោះសំបោនៅហៀតដដែលហ្នឹងតាំងពីបងស្នាបើកផលិតកម្មចម្រៀងមកគ្រួសារយើងហាក់ដូចជាមិនចិត្តស្និទ្ធគ្នាដូចមុនសោះមកពីបងស្នាទេដែលចាត់ទុកក្រុមហ៊ុនបងជាគូប្រជែងបងមិនស្មានថាទីផ្សារក្នុងមុខរបរតែមួយអាចធ្វើឲ្យមិត្តខ្លាយទៅជាគូសត្រូវបានបងមានកាយដែរខ្ញុំសុំជួបលោកថៅកែលោកនៅទេអូគាត់នៅខាងក្នុងចេញមកតាមខ្ញុំអញ្ចឹងបងចាំខ្ញុំខាងក្រៅចុះបាទលោកប្រុសនៅនឹងខាងនេះចង់ជួបជំរាបសួរលោកស្អាតក៏ណាត់បាននាងចង់មកសុំថតចម្រៀងកាយវិការមែនទេចាមិនមែនទេលោកពុកខ្ញុំឈឺខ្ញុំមកជម្រាបលោកថាបាត់ចម្រៀងខាងនេះសុំពន្យាសិនហ៎កូនលោកគ្រូផានមែនទេចារឹកគាត់ឈឺអីដែរចាក្រពះធ្ងន់ធ្ងរដែរឯសួតបន្តិចបន្តួចទេហ៎មិននឹកស្មានថាពូផានមានកូនស្រីស្អាតយ៉ាងនេះសោះអលិញចេះនាងអង្គុយចុះសិនមកខ្ញុំចង់ជួយនាងឲ្យខ្លាញ់ទៅជាតារាល្បីឈ្មោះពេលនោះឪពុកនាងមិនបាច់ហត់នឿយតែបន់ភ្លេងទៀតទេសុំទៅលោកខ្ញុំមិនចង់ខ្លាញ់ជាតារាស្អីទេណាខ្ញុំនិយាយមែនណា
នាងស្មានតែចង់ខ្លាចតែចេះតារាងាយស្រួលណាស់ទៅតែបើបានសម្រេចហើយក្តីប្រាថ្នាច្រើនយ៉ាងដែលនាងទទួលយកបានពេលនោះមុខមាត់គ្រួសារនាងក៏ឡើងតាមនឹងដែរលែងលែងអីខ្ញុំណែនាងធ្វើដូចជាយើងមិនត្រឹមស្មាននឹងនាងមែនទេណែលោកក៏មិនគេសេះចំខ្សែទេបងស្នាមានរឿងអីហ្នឹងបងស្នាកុំប្រើកម្លាំងបាយអីឯងឆាប់ចេញឲ្យផុតពីផ្ទះយើងព្រៀមទៅចេញទៅអាកំតិចសម្រាមឯងនេះមិនស្គាល់ខ្ពស់ទៀតមែនរូបថតទទួលបរិញ្ញាបត្រអូយល្អណាស់ចាំងក្រុមហ៊ុនតំណាក់តំណងក្រៅប្រទេសព្រមទាំងក្រុមហ៊ុនផលិតបទចម្រៀងរបស់យើងចាងនឹងគ្រប់គ្រងបាទនឹងមានសេចក្តីសុខបានកូនក៏ខំព្យាយាមគិតយ៉ាងនេះដែរម៉ាថ្ងៃនេះកូនមានធ្លាក់បន្តិចត្រូវចេញទៅខាងក្រៅណាម៉ាអញ្ចឹងសំទៅមើលខោអាវឲ្យចាស់មិនបន្តិចទៅចៅទៅក្រុមហ៊ុនជាមួយយាយបានព្រោះចៅនឹងមានកិច្ចការច្រើនណាស់ដែលត្រូវយល់ដឹងបានលោកយាយតែចាកូនបានជំរាបសួរលោកស្រីមួយផ្សេងទៀតបាទជំរាបសួរចាអរគុណជំរាបសួរជំរាបសួរនេះកន្លែងនេះជាកន្លែងកណនីបាទជំរាបសួរចាឃើញទីគេខំធ្វើការណាស់ពេលចាំមកត្រូវតែខំធ្វើដូចគេអញ្ចឹងណាស់តទៅទី
គាត់នឹងហើយចៅប្រឹកលោកយាយម្ចាស់ក្រុមហ៊ុនយើងចានឹងហើយគាត់ត្រូវមកកាន់កាប់ទីនេះជំនួសលោកយាយអញ្ចឹងគាត់ឈ្មោះភូមិណានាងក្មេងស្រីម្នាក់ចំណាំបានលោកកសែតឈ្មោះអីតើនៅឯណាដែរចាលោកស្រីនាងលោកកសែតនោះឈ្មោះបងប្រិតបងប្រុសនាងជាអ្នកប្រដាល់ឧស្សាហ៍ជូនប្អូនមកលក់រាល់យប់តែផ្ទះនៅឯណាខ្ញុំក៏មិនស្គាល់ដែរអញ្ចឹងជប់នេះនាងមកលក់ដាច់ទេចាឥឡូវបាត់នាងមិនដែលឃើញមកលក់ទេលោកស្រីទេលុយជំពាក់ថ្ងៃមុនមិនទាន់សងអស់ផងបើគ្មានលុយទៅទិញថ្នាំខ្មែរទៅថោកជាងថ្នាំពេទ្យមីខ្ញុំសុំជំពាក់ទៅ2-3ថ្ងៃប៉ុណ្ណឹងមិនយូរទេពីពេលមកជំពាក់និយាយស្រួលណាស់ដល់ពេលសងដូចអូអាស័យប្រច្រាស់ចុងអញ្ចឹងខ្ញុំគ្មានថ្នាំជឿទេណែណែណែអាត់ណៅវ៉ៃអូនស្រីអាបើអត់មានលុយទេជាមួយបងទៅបានហើយលុយហើយមកមកអីអូយអញចង់ទៅមួយបងមិនចាំទេបើមិនចាំទេជាប់ទៅខ្វាយចាំទេអីចូលទៅណាអីយ៉ាអូយអូយអូលាផាយអ្នកនាងមិនក៏ធ្លាក់ខ្លួនដល់ថ្នាក់នេះនេះហើយលទ្ធផលដែលកូនមិនស្ដាប់បង្គាប់ម្ដាយពេលដែលកូនទៅរស់នៅខាងក្រៅឯងជួបប្រទះនឹងជីវិតបែបម៉េចឯងដឹងហើយពេលនេះបើឯងប្រុងវិលត្រឡប់មកវិញហើយស្ដាប់បង្គាប់ម៉ាក់ម៉ាក់នឹងរៀបចំឲ្យឯងមានសុភមង្គលណាម៉ាក់អ្នកស្រីជិះចំណានទៀនអ្នកស្រីអូចេះតបបាត់ទេចាំខ្ញុំប្រាប់ឲ្យឆប់ចាប់ឆប់បងប្រយ័ត្នអូអូយអូយចាំចាំខ្ញុំអូយអូយក្មួយស្រីយ៉ាងម៉េចហើយក្មួយស្រីក្មួយស្រីមិនអីទេអ្នកស្រីមិនកើតទេត្រូវទៅយកទៅមន្ទីរពេទ្យបងបងអីមកមកមកតែតែក្មេងស្រីនោះស្លាប់តែណាកូនម៉ាក់កំភៃពេកឲ្យតែមិនចំក្បាលគឺមិនអីទេអូលោកគ្រូប៉ែនកុំបារម្ភអីក្បាលនឹងគ្រឿងក្នុងមិនប៉ះពាល់ទេគ្រាន់តែបាក់ឆ្អឹងជើងស្ដាំឥឡូវពេលតបជាប់រីរាល់អស់ហើយប
ពេលជាអាចដើរបានធម្មតាអរគុណលោកគ្រូប៉ែនបាទសំតើកុំអារំខានអ្នកជំនាញនៅពេលនេះសូមអត់ចាំបន្ទប់សិនចា៎ថាបាទឯងកុំភ័យអីណាឈប់សិនគឺលោកស្រីមែនទេជាអ្នកបើកឡានបុកថាវ៉ាន់ហេតុអីក៏បាថាវ៉ាន់ត្រូវពិការឬក៏ប៉ះពាល់ដល់ជីវិតតើលោកស្រីគិតយ៉ាងម៉េចបងប្រុសសូមបងទប់អារម្មណ៍សិនទៅខ្ញុំសូមអភ័យទោសចំពោះគ្រោះថ្នាក់ដែលកើតឡើងដោយអចេតនានេះផងហើយកុំខឹងនឹងអ្នកម៉ាក់របស់ខ្ញុំអីព្រោះអ្នកបើកឡានមិនមែនគាត់ទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំធានាថានឹងចេញថ្លៃព្យាបាលឲ្យអ្នករបួសរហូតទាន់តែជាបងនារីមិនបាននិយាយច្រើនទេខុសឬត្រូវទុកឲ្យច្បាស់ជាអ្នកអាកាសតែសម្រាប់គេជាអ្នកមានលុយគេអាចធ្វើអ្វីៗបានគ្រប់យ៉ាងមានតែពួកយើងជាអ្នកក្រទេដែលរងនឹងការឈឺចាប់ឈឺចាប់រហូតដល់បញ្ហាចុងក្រោយនៃជីវិតបណ្ណារីបបរៈកាប់ទៅគេខ្ញុំជិះកង់មិនបានមើលឆ្វេងស្ដាំអាងតែផ្លូវស្ងាត់ក៏បាត់កាត់មុខឡានរបស់លោកស្រីខាងនេះកុំទាមទារឲ្យគាត់សងអីហើយកុំជម្រាបរឿងនេះឲ្យលោកពុកដឹងអីសោះណាណាបងវីអ្នកនេះជាមនុស្សស្មោះត្រង់មែននិយាយការពិតពីហេតុការណ៍ដែលកើតឡើងខ្ញុំសូមអរគុណអ្នកនាងហើយក្មួយនារីក្មួយនារីពុកឯងធ្លាក់ពីលើផ្ទះហើយក្អួតឈាមច្រើនណាស់ពូដឹកគាត់មកមន្ទីរពេទ្យនេះដែរបបណៃណាពូណ៎គាត់នៅបន្ទប់ចុកគេណោះបោះនឹងបព្រឹកទៅមើលលពូខ្ញុំនៅកណ្ដាលថាបានតបតក្មួយម៉ាក់ពុកពុកពុកចាំមិនហើយយ៉ាម៉េចពុកនេះចង់មកឃើញភាពវេទនានៃជីវិតអ្នកក្រមែនទេនេះចង់មកបញ្ជឿយើងឲ្យស្លាប់ក្នុងពេលនេះមែនទេបងកណ្ដាលមនុស្សគ្រប់រូបមានផ្លូវជ្រើសរើសផ្សេងផ្សេងគ្នាប៉ុន្តែពាក្យថាស្ដេចក្រោយគឺមានគ្រប់គ្នាទាំងអស់ខ្ញុំមកនេះគឺចង់ឃើញមកបងលោកស្រីកំប្រាប់ឲ្យសោះថាស្ដេចក្រោយដែលបោះបង់ប្តីនឹងកូនរៀបការនឹងបរិះអ្នកមានដូចគ្នានោះពួកខ្ញុំមិនជឿទេកូនស្រីមកគ្មានអ្វីត្រូវបកស្រាយទេពេលនេះមកគ្រាន់តែចង់ជួយប្រាប់សម្រាប់ជាបាលឪពុករបស់កូនផានី
កន្លងមកយើងធ្លាប់ប្រសពជាមួយគ្នាម្ល៉េះតែអតីតកាលនោះតាមនាំទន្ទ្រានជីវិតយើងគ្មានទីបញ្ចប់ខ្ញុំមិនចង់ឲ្យអ្វីអ្វីទាំងអស់មានត្រាំក្នុងជីវិតទី2ដែលកើតឡើងរវាងនាងនិងខ្ញុំនោះឡើយដូច្នេះទោះជាជីវិតខ្ញុំស្លាប់ក៏ខ្ញុំមិនត្រូវការប្រាក់នាងដែរបងកណ្ដាលសុំទោសផងចុះលោកស្រីខ្ញុំជាកូនប្រុសខ្ញុំនៅរកប្រាំអភិបាលពុកដោយដៃទាំងពីររបស់ខ្ញុំសុំលោកស្រីត្រឡប់ទៅវិញទៅទៅវិញទៅក៏មិនដែរលោកអ៊ំយ៉ាងម៉េចហើយនឹងលោកអ៊ំកំពុងតែឈឺអញ្ចឹងចង់ជិញទៅណាអ៊ំចង់ចង់ទៅមើលកូនអ៊ំណាលឺថានាងត្រូវឡានបុកបាក់ជើងដាក់ខ្លួនលឺថានាងដេកក្នុងបន្ទីពេទ្យនេះដែរណាអូកូនកូនថាបានលោកបងមិនក៏លោកបងដឹងពេលគេនាំប្អូនណាមកពេទ្យហើយចូលទៅប្រាប់ពុកហើយអីក៏ពួកកូនលាក់បាំងនឹងពុកយើងមានតែ3នាក់ឪពុកកូនអើយបើកូនយ៉ាងមិនយ៉ាងមិនទៅហើយពុកអាចរស់គ្មានកូនយ៉ាងមិននឹងកើតលោកពុកសំខាន់ជាងតូនខ្លាចលោកពុកលោកអ៊ំសូមអភ័យទោសផងចុះចំពោះរឿងរ៉ាវដែលបានកើតឡើងហួសទៅហើយនេះតែខ្ញុំសូមសន្យាថានឹងផ្ដល់ជូនគ្រប់យ៉ាងនៅរាល់ការខ្វះខាតដែលលោកអ៊ំត្រូវការគេមកយើងឲ្យតម្លៃខ្លួនឯង300ដុល្លារបើប្រៀបធៀបនឹងពេលដែលឯងឡើងមុនវាខុសគ្នាឆ្ងាយណាស់តែឯងត្រូវចាំឯងត្រូវតែឈ្នះជានិច្ចមិនអាចចាញ់បានទេឯងស្ដាប់បាននេះខ្ញុំត្រូវការប្រាក់ទៅព្យាបាលពុកខ្ញុំដែលខាតខ្ញុំត្រូវតែឈ្នះហើយអញ្ចឹងល្អណាស់ប្រាក់នេះឯងយទៅទៅជា
ចង់ដឹងថាព្រោះហេតុអីមែនទេអូនបានធ្វើអ្វីខ្លះអូនគួរតែដឹងច្បាស់ជាងបងអ្នកដែលធ្វើឲ្យគ្រូសាគ្មានសេចក្តីសុខគឺបងបងអាចមានប្រាក់មានទ្រព្យសម្បត្តិមានផ្ទះធំផ្ទះតូចបងតែនៅខាងក្រៅរហូតខ្ញុំអត់ធ្មត់ជា20ឆ្នាំដើម្បីកូនជប់នេះខ្ញុំចង់ឲ្យបងស្រែកចំណងចម្ពាក់មុខមួយនេះឲ្យបានច្បាស់លាស់មនុស្សដូចខ្ញុំនេះខ្ញុំចង់បានប្រពន្ធខ្ញុំប្រពន្ធក្មេងឬប្រពន្ធបែបណាក៏បានខ្ញុំព្រមរៀបការនឹងស្រីមេម៉ាយម្នាក់ព្រោះខ្ញុំស្រឡាញ់ស្រឡាញ់អូនពិតប្រាកដតែខ្ញុំស្អប់បំផុតស្រីដែលកុហកខ្ញុំកន្លងមកអូនបានយកកណាត់ខ្មៅមកចង់មកបងបិទបាំងការពិតរៀបការបានតែ8ខែសោះអូនមានកូនត្រូវសម្រាលទៅហើយអូនទៅបងជាមនុស្សភ្លើជាអ្វីមែនទេគ្រប់ពេលវេលាខ្ញុំតែងតែឃើញថាព្រោះមិនជាកូនរបស់ខ្ញុំខ្ញុំពិតជាទទួលមិនបានទេបងខ្ញុំយ៉ាម៉េចអូនឆ្លៃមនុស្សទេអូនអស់ពាក្យអីនិយាយទៀតហើយមែនទេបងអាចប្រាប់ចៅបានទេថាឪពុកបង្កើតរបស់ចៅជាអ្នកណាចៅសំឡាញ់កូនប្រមដែរកូនចង់ដឹងខ្លួនទីធ្វើអីអ្នកម៉ាក់បើអ្នកម៉ាក់ស្រឡាញ់កូនសូមម៉ាក់កុំអ្នកបានកូនអីប្រាប់កូនតាមត្រង់មកកូនមានម្ដាយឈឺបងគ្មានប្រើជ្រើសរើសទេ
សូមឲ្យបងបានទទួលជ័យជំនះណាអើសូមជ័យចាប់លុយចាប់លុយបកគោក្រហមរាបកគោខៀវស៊ីដេសូមជ័យចាប់លុយខ្លាំងណាស់ចាប់ខាងទៅចាប់លុយចាប់លុយបាទប្រគល់ចាប់ណាមែនហើយបងប្អូនសូមជ័យចាប់លុយបកគោក្រហមរាបាទប្រគល់ចាប់ណាមែនហើយចាប់លុយទៅខ្លាំងជាងចាប់ជាងខ្លាំងអត់ចាប់ក្រហមបាទអើជ័យជ័យសូមជ័យចាប់លុយចាប់លុយការប្រគល់ចាប់ណាមែនហើយប្រិយមិត្តអ្នកស្នេហាកីឡាប្រដាល់ទាំងឡាយជាទីមេត្រីថ្ងៃនេះគូជម្រើសដ៏ពិសេសរបស់យើងគឺបង្គោលខៀវដាញ់ស៊ីដេតប្រកួតជាមួយបង្គោលក្រហមកៅណូរីដូច្នេះសូមអញ្ជើញគូប្រកួតទាំងសងខាងចូលមកកានទីលានប្រកួតហើយក្រហមហោមអានអ្នកប្រដាល់ថ្មីចង់ស្រាក់ជាមួយដៃស្ដាំរបស់យើងប្រយ័ត្នបន្តិចណាអឺមួយអាដេនអូនងប់វិញបងតែចាំដួលហើយគុំថែមយល់ទេហើយត្រូវតែស្ដាប់អញ្ញាកណ្ដាលតែបាននេះបាទណI'm not a man.
6 7 8 9 10បង្គោលក្រហមកែវនារីនេះបង្គោលខៀវស៊ីដេតឲ្យសន្លប់ងើបប្រកួតលែងបានអស់លោកលោកស្រីអ្នកស្នេហាវិស័យកីឡាប្រដាល់ទាំងឡាយសូមជម្រាបថាការប្រដាល់ជម្រើសជើងឯកនៅក្នុងថ្ងៃនេះគឺបានបញ្ចប់ទៅហើយដោយបង្គោលក្រហមកែវនារីបានឈ្នះស៊ីដេតដោយសន្លប់មិនអាចតដៃបានសូមជម្រាបជូនបងប្អូនដែលស្នេហាវិស័យកីឡាប្រដាល់ឲ្យបានជ្រាបថានៅសប្តាហ៍ក្រោយអ្នករៀបចំការប្រកួតយើងអាចាមានតើអីអញឆាប់ចាត់ការវាភ្លាមតោះHey! Hey! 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 Hey!
ខ្លួនឯងចោលហើយទ្រាំរស់ទាំងការឈឺចាប់ព្រោះតែកិត្តិយសនេះ20ឆ្នាំមកហើយដែលលោកប៉ានឹងអ្នកម៉ាក់ចាប់ដៃគ្នាកសាងជីវិតរហូតមកតែក្នុងគ្រួសាររបស់យើងមានសភាពបែបណាខ្លះនេះដើម្បីតែកិត្តិយសដែរមែនទេក៏មិនដែរកូននៅក្មេងកូនពុំតន់ស្គាល់អ្វីដែលមាននៅក្នុងជីវិតគ្រប់គ្រាន់នៅឡើយមានតែអ្នកដែលមុតបន្លាទេទើបដឹងថាឈឺចាប់ត្រង់ណាគឺខំមកពីខ្ញុំស្នាមរបួសចាស់ប៉ាត្រូវតែងតែមានឈាមហូរចឹងហើយកុំព្រួយអីចុំមិញនៅនាងបំរុងតែណាដែរខ្ញុំបារម្ភពីលោកពុកព្រោះលោកពុកនៅមិនតន់ជាតែខាងផលិតកម្ម
គេខាងនឹងបងវីនៅបណ្ណរាគេជាកងត្រាមកបង្ខំបាត់តែងបាត់ភ្លេងមិនទាន់ឲ្យគេតាមកងត្រាលោកពុកត្រីសងការខូចខាតរបស់ក្រុមហ៊ុនពេលនេះលោកពុកគាត់ចង់ទៅបន្តការងារឲ្យគេហើយរឿងនេះនាងកុំបារម្ភអីចាំខ្ញុំជួយដោះស្រាយខ្ញុំអរគុណលោកណាស់អរគុណអេកុំសំពះខ្ញុំអីខ្ញុំមានរឿងមួយចង់សុំចិត្តបងមួយរបស់គ្រួសារយើងតាំងពីកំពុងប្រជែងទីផ្សារគ្នាសម្បំណាស់ព្រោះមិនចង់សុំស្អីពីខ្ញុំងាយៗប្រាជ្ញាបានទេតែខ្ញុំមិនដែលទុកបងជាគូប្រជែងទេខ្ញុំចង់សុំឲ្យបងលើកលែងកងត្រារវាងបងជាមួយលោកអ៊ំផុនទៅតើតើនឹងពូកំតិចសម្រាប់នោះទៀតហើយមែនទេឬមួយក៏ឯងឃើញគេមានកូនស្រីស្អាតស្អាតកំភ្លេចណាថាបងស្រីខ្ញុំមានចិត្តលើឯងបើកញ្ញាខូចចិត្តយើងនឹងខ្លាចជាសត្រូវនឹងគ្នាយ៉ាងចាញ់មុខហើយបងស្នាតែខ្ញុំចោះរឿងកងត្រាលោកអ៊ំផុននោះ
កុំសង្ឃឹមគ្មានផ្លូវទេសំខាន់ចង់ឲ្យកញ្ញាជួយបងចង់ឲ្យកញ្ញាជួយលួចក្រដាស់កងត្រារវាងបងស្នានិងលោកពូផុនទុកថាអូនធ្វើដើម្បីមនុស្សធម៌តែចុះខ្ញុំដឹងបងស្នាមិនគួរប្រើវិធីនេះធ្វើបាបគ្រួសារគាត់សោះតែបងកំប្រួយទុកចិត្តលើខ្ញុំចាស់ខ្ញុំបងពេចបំណងជូនបងជំងឺរបស់បងប្អូនទាំងពីរធ្ងន់ធ្ងរហើយត្រូវធ្វើការវះកាត់ជាចាំបាច់សូមបងប្អូនរកប្រើបានគ្រប់គ្រាន់ដើម្បីធ្វើការវះកាត់នៅវេលាម៉ោង9យប់ខានស្អែកនេះគ្រូសាអ៊ំក៏ខ្សត់ខ្សោយដែរអ្នកក្មួយអ៊ំអាចជួយទរៈរបស់ក្មួយបានទេមិនអីទេអ៊ំខ្ញុំនឹងរកប្រាក់មកវះកាត់ពុកឲ្យបានយើងរាប់គ្នាដូចសាច់ញាតិទៅហើយអ៊ំមានរឿងចង់ប្រាប់ពួកឯងលបងសនមកដណ្ដឹងថាវីឲ្យកូនប្រកាសគ្នាធ្វើពលីនៅព្រំដែនអូកាន់តែចាស់ឈឺច្រើនចង់ឲ្យកូនថាវី
មានគ្រួសារឲ្យហើយជាចំហដល់ប្អូនអូនរៀបការតាមឪពុកគឺល្អហើយបងគ្រាន់តែជាអ្នកប្រដាល់ក្រីក្រម្នាក់មិនអាចរកសុភមង្គលឲ្យអូនបានឡើយមិនក៏បងពលពាក្យដូច្នេះសម្រាប់អូនអូនមិនដាច់កាត់បញ្ហានេះប្រាក់ទ្រព្យសម្បត្តិជាធំទេតាំងតពីដើមមកអូនស្រឡាញ់បងគឺព្រោះតែបងមានសេចក្តីស្មោះត្រង់តស៊ូព្យាយាមគ្រប់យ៉ាងដើម្បីគ្រួសារអូនស្រឡាញ់បងតើបងជាមនុស្សតែម្នាក់នៅក្នុងផ្ទៃរបស់អូនថាមីសូមអូនសម្លឹងឲ្យឆ្ងាយហើយពិចារណាឲ្យបានច្រើនសារនោះអូននឹងឃើញពលីមួយដែលជាវិថីសម្រាប់អូនជ្រើសរើសមិនមែនបងមិនស្រឡាញ់អូននោះទេប៉ុន្តែបងដែរមានអ្នកមានគុណណាចង់ឲ្យកូនរបស់ខ្លួនលំបាកវេទនានោះឡើយអូនធ្វើតាមគាត់គឺប្រសើរហើយគឺព្រួយមួយបាញ់បានសត្វដល់ទៅពីរលប៉ាក៏បានសម្ដែងខ្ញុំក៏ទទួលជោគជ័យចាំមើលអាអ្នកដែលប្រឆាំងជាមួយយើងវាទៅyou might have.
យកទៅទីប៉ែតទេគីមវេហាមេគីជាជាសាំសៃមានប្រកលជូនថ្លៃអូណូលោកពិសិដ្ឋអ្នកចំនួន13ឈ្មោះនាំភរិយានឹងកូនមកទីនេះដែរតាមើលទៅគ្រួសារដូចជាមានសេចក្តីសុខមែនទេអខាងប្រពន្ធជាអ្នកមានខ្ពង់ខ្ពស់ខាងប្តីជាអ្នកមានកិត្តិយសធំដុំទៀតរឿងអីដែលគ្មានសេចក្តីសុខនោះនេះអរគុណអរគុណហើយបងប្រុសណាចង់លក់ចង់ដូរឲ្យផុតពីផ្លូវបន្តិចទៅសំតើខ្ញុំសំតើអីទេអូនសាសាច់កូនបន្តិចទៅបងបានប្រាប់គេមុនទុកសម្រាប់អូនហើយចាអរគុណញ៉ាំតកបាទញ៉ាំតលោកពូញ៉ាំបាច់ចាំទៅជួយទិញ CD កាសែតចេញវត្តថ្មីពីរុះពីរុះនេះលោកជួយទិញមួយទៅចូលនាងមានវត្តថ្មីណាខ្លះចាស់មាននាងក្មេងស្រីមានរឿងតែដឹងអូអេមានពួកស្បឹងលោកលាន់អូនមែនទេប្រាប់បងមកបងនឹងទៅបណ្ដាពួកវាគ្មានអ្នកណាធ្វើឲ្យខ្ញុំទេបងខ្ញុំចង់ទៅផ្ទះមិនលក់ទៀតទេមកទៅផ្ទះជាងវិញកិត្តិយសប្រៀបដូចជាផ្សែងរស័នឃើញតែមួយភ្លែនក៏រលាយបាត់ទៅហើយជីវិតយើងគ្មានសេះសល់អ្វីឡើយសូម្បីតែសុភមង្គលក្នុងគ្រួសារពុកកិត្តិយសជាផ្សែងមិនឋិតថេរមែនប៉ុន្តែជាមោទនភាពរបស់កូនប្រុសកូននឹងដណ្ដើមគេឈ្មោះជួងពុកវិញឲ្យបានណារីពុកមិនឲ្យឯងដើរតាមកលលរបស់ពុកទេពុកណែសម្លាញ់អាមកអង្គុយផឹកឲ្យស្ងាត់ម្ល៉េះមកណែជុលមកលើណែតាជុលមកណែបងប្រាបងប្រាជួយទិញកាសែតមួយទៅអត់ទេសត្វតែបាត់ពីរឹសពីរឹសនេះហេស្អីមកនេះកាសែតត្រូវចិត្តណែហើយបងប្រាជួយទិញ VCD ចាញ់ថ្មីសត្វតែបាត់ពីរឹសពីរឹសនេះជួយទិញក៏បានតែជិះឲ្យស្រាប់មកមកសិនមកព្រមទាំងចិត្តព្រមទាំងកាយបើចាំឆាយបងយល់ពីជំរឿចិត្តតែបែងដងផ្ទុយពីអូននួនល្អងគ្មានអានិនខំជាជាមពុនយល់ការពិនក៏អង្គនៃមកមកចូលមកលើកអស់ទៅចាយចាយអញ្ចឹងវាចាយអ
មិនឲ្យឯងហាត់ប្រដាល់តែឯងនៅតែចេះហាត់ឯងចង់ប្រឆាំងនឹងពុកមែនទេពុកអកូនសុំទោសឈាមកូនគឺជាឈាមរបស់ពុកជាឈាមអ្នកប្រដាល់តួកូនចង់ប្រែខ្លាយខ្លួនឲ្យទៅជាអ្វីក៏មិនបានដែរណូរីឯងរឹងរូសដូចពុកកាលនៅពីក្មេងអញ្ចឹង